មានតារាល្បីៗចូលរួមទៀតពិតជាពិសេសមែនតេតងតានឹងខក់កំណត់ពិធីការនីជីជីឆ្នាំនេះសប្បាយកប់មងហើយសុភ័ក្ដិកោសស្មាឆ្លៀតជូនពលឡើងអែមទៀតពិសេសមួយឃ្លាចុងក្រោយនឹងម៉ងថាសូមកុំអោជូបរឿងខកបំណង ចាថាតើពិធីការនីជីជីគាត់ជួបរឿងខបបំណងអីគេបានសុភកោសមានេះគាត់ជូនពរថាកុំឲ្យជួបរឿងខបបំណងណាចាឥឡូវនេះក៏យើងសូមចូលទៅតាមបណ្ដាមីននេះជូនទៅកាន់បងប្អូនទាំងអស់គ្នាតាមម្ដងព្រមិមជាច្រើនក៏ដូចជាអ្នកគ្រប់ត្រួតមិនតិចណាស់នោះទេនៅក្នុងបណ្ដាញសង្គម Facebook ពិតជាស្គាល់ច្បាស់ជាក់ជាមិនខាននោះឡើយពិធីការនីរុកស្រស់វ័យក្មេងកញ្ញាសូលីដាហៅថាជីជីដែលល្បីឈ្មោះក្នុងវិស័យសិល្បៈជាច្រើនឆ្នាំមិនចេះប្រែប្រួលហើយបច្ចុប្ប យ៉ាងខ្លាំងរដាលព្រមទាំងជុកជ័យមិនធម្មតាលើមុខជំនួយរបស់ខ្លួនថែមទៀតផងចំណែកម្សិលមិញនេះនៅថ្ងៃទី15ខែកក្កដាឆ្នាំ2022គឺចំថ្ងៃគុកកํานាររបស់ខ្លួនគេឃើញ GG បានធ្វើកម្មវិធីមួយឡើងក៏ក្រើករួយជួនពលខ្លួនឯងថារីករាយថ្ងៃកំណត់សូលីដាស្័យ1507 2022ជួនពលខ្លួនឯងមានតែស្នាមញញឹមរហូតជួនពលមនុស្សជំនវិញខ្លួនជួបតែក្តីសុកជួនពលឲ្យក្រុមគ្រួសារខ្ញុំសុខភាពល្អបរិបូររុងរឿង ជូបតែមនុស្សល្អៗចូលមកក្នុងជីវិតជាក្នុងឱកាសនោះក៏មានតារាឡបៃឡៗជាច្រើនរូបក៏មកចូលរួមផងដែរដែលមានដូចជាតារាចម្រៀងដ៏ល្បីកញ្ញាទេពបុប្រឹកពិធីការិនីកញ្ញាសុភ័ក្រកោសមានិងតារាមួយចំនួនទៀតដែលមិនអាចរៀបរាប់អស់នោះឡើយស្ថិតក្នុងពេលវេលាដ៏សប្បាយរីករាយនេះកោសមាជូនពរថែមទៀតពិសេសមួយក្លៀជជុំក្រោយនឹង montha រីរីថ្ងៃកំណត់មុត ជូនពរមានសភមង្គលមានស្នាមញញឹមឲ្យបានច្បាស់ជាពិសេសសូមក៏មកជួបរឿងខបបំណងដោយពីមុនទៀតសូមជួបតែមនុស្សល្អមើលថែអ្នកដែលបេះដូងពិតៗណាជា GG Solidar ចាប្រិមសិបបងប្អូននេះគឺជារូបភាពខ្លះៗនៃការវិធីខូកកណ្ណារបស់កញ្ញា GG ចាដែលគាត់ជាពិធីការិនីដល់3រូបសម្ផស្សស្អាតខ្លាំងមែនទែនណាប្រិមសិបបងប្អូនចានេះខានឃើញមុខគាត់យូរហើយចាឥឡូវក៏នៅតែស្អាតចាចាប្រិមសិបបងប្អូននេះណារូបភាពនេះដែលបានតែចូលរួមក្នុងកម្មវិធីខូកកណ្ណារបស់គាត់ណា ព្រមិទ្ធសម្បត្តិយើងនេះគឺคล้ายๆคล้ายๆពីជីវិតផ្ទាល់ខ្លួនរបស់ពិធីករណី GG ផងដែរណាព្រមិទ្ធសម្បត្តិយើងជាអញ្ចឹងអ្នកដែលគាត់ជា fan របស់ GG មានអីចង់ចូលរួម comment អាច comment នៅខាងក្រោមវីដេអូនេះបានទាំងអស់គ្នាហើយ complice ជួយ like page ដាក់ see full ហើយអ្នកដែលគាត់ទស្សនាតាម YouTubecomplice subscribe channel YouTube admin mini news ដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ផងដែរសូមអរគុណ